ជម្រាបសួរប្រិយមិត្តជាទីមេត្រីអត្ថប្រយោជន៍ស្លឹកមរុំសម្រាប់ជំងឺទឹកនោមផ្អែមមនុស្សជាច្រើនបានប្រើប្រាស់ស្លឹកមរុំជារៀងរាល់ថ្ងៃសម្រាប់ចម្អិនម្ហូបអាហារប៉ុន្តែប្រហែលជាអ្នកមិនបានស្វែងយល់ទេថាតើស្លឹកមរុំមានអត្ថប្រយោជន៍កម្រិតណាស្លឹកមរុំមានផ្ទុកជាមួយសារធាតុរ៉ែនិងប្រូតេអ៊ីនដែលជាអាហារជំនួយដល់សុខភាពស្លឹកមរុំ មានអត្ថប្រយោជន៍ជាច្រើនសម្រាប់សុខភាពដូចខាងក្រោមមួយបង្កើតឆ្អឹងរឹងមាំស្លឹកមរុំមានផ្ទុកនូវជាតិកាល់ស្យូមជាតិដែកនិងវីតាមីនដទៃទៀតដើម្បីជួយក្នុងការពង្រឹងឆ្អឹងពីរបន្សុទ្ធឈាមស្លឹកមរុំអាចជួយក្នុងការបន្សុទ្ធឈាមព្រមទាំងមានប្រូតេអ៊ីនដែលមានតួនាទីជាភ្នាក់ងារប្រឆាំងមេរោគបី បន្ថយកម្រិតជាតិស្ករក្នុងឈាមស្លឹកមរុំអាចធ្វើការកាត់បន្ថយកម្រិតជាតិស្ករក្នុងឈាមនៅក្នុងរាងកាយនិងជួយគ្រប់គ្រងជំងឺទឹកនោមផ្អែមព្រមទាំងជួយបង្កើនមុខងាររបស់ក្រពះសម្រាប់ជួយកាត់បន្ថយកម្រិតជាតិស្ករដើម្បីឲ្យអ្នករស់នៅប្រកបដោយសុខភាពល្អ៤ផ្លូវដង្ហើមនៅពេលដែលអ្នកមានបញ្ហាឈឺបំពង់ករឬក៏អ្នក គ្រាន់តែពិសារទឹកមរុំមួយកែវអាចជួយព្យាបាលបានម្យ៉ាងវិញទៀតវាដើរតួនាទីជាឱសថធម្មជាតិដែលមានប្រសិទ្ធភាពសម្រាប់ប្រយុទ្ធប្រឆាំងនឹងជំងឺសួតដូចជាជំងឺហឺតរលាកទងសួតនិងជំងឺរពេង៥សម្រាប់ស្ត្រីមានផ្ទៃពោះទឹកស្លឹកមរុំអាចជួយឲ្យស្ត្រីមានភាពងាយស្រួលនៅក្នុងការឆ្លងទន្លេព្រមទាំងមាតាមានទឹកដោះច្រើន ៦ការពារប្រឆាំងនឹងការឆ្លងមេរោគស្លឹកនិងផ្ការបស់មរុំអាចជួយបង្ការការឆ្លងជំងឺដែលទាក់ទងទៅនឹងបំពង់កនិងស្បែកវាមានកម្រិតខ្ពស់នៃវីតាមីន C ដែលជួយបង្កើនសកម្មភាពនៃប្រព័ន្ធភាពស៊ាំនិងអាចជួយក្នុងការលុបបំបាត់រ៉ាឌីកាល់ពីរាងកាយ ៧ជួយក្នុងការរំលាយអាហារស្លឹកមរុំ មានផ្ទុកវីតាមីន B សម្រាប់ជំនួយដល់ការរំលាយអាហារវីតាមីនទាំងនេះជួយគ្រប់គ្រងដំណើរការរំលាយអាហារដោយជួយត្រួតពិនិត្យកាបូអ៊ីដ្រាតនិងខ្លាញ់ចូលទៅក្នុងរាងកាយរបស់អ្នកបាទលោកអ្នកនាងកញ្ញានិងប្រិយមិត្តជាទីមេត្រីសូមអរគុណសម្រាប់ការតាមដានទស្សនាវីដេអូមួយនេះសម្រាប់ពេលនេះដែរខ្ញុំបាទសូមអរគុណនិងសូមគោរពលា